ជាសួស្តីបងប្អូនប្រិមិត្តដែលនិយមតាមដានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណេះដឹងមួយទាក់ទងជាមួយនឹងវិធីថែរក្សាសម្រស់ធ្វើយ៉ាងណាដើម្បីឲ្យរាងស្អាតនិងមានភាពទាក់ទាញចាស្រីស្រីដតីនឹងច្រណែនរាងស្អាតគួរឲ្យទាក់ទាញរបស់អ្នកក្រោយពីញ៉ាំភេសជ្ជៈលើកដំបូងចាចង់ដឹងថាភេសជ្ជៈអ្វីដែលជួយឲ្យរាងស្អាតនិងមានភាពទាក់ទាញសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាចាភេសជ្ជៈដ៏សាមញ្ញមួយនេះជួយការពារខ្លួនអ្នកពីជំងឺផ្ដាសាយកម្ចាត់ជាតិពុលពីក្នុងរាងកាយជាពិសេសជួយសម្រកទម្ងន់បានលឿនធ្វើឲ្យរាងស្លីមស្អាតដូចប្រាថ្នាចាចំពោះគ្រឿងផ្សំវិញគឺមានគ្រាប់ជីមួយដៃនិងក្រូចឆ្មារមួយផ្លែចាគ្រឿងផ្សំគឺមានតែពីរមុខនេះទេគឺងាយស្រួលរកបំផុតបងប្អូនប្រិមិត្តចាចំពោះការណែនាំវិញគឺត្រាំគ្រាប់ជីនៅក្នុងទឹករយៈពេលយ៉ាងតិច1ម៉ោងបន្ទាប់មកច្របាច់ក្រូចឆ្មារដាក់ចូលក្នុងទឹកគ្រាប់ជីនិងដាក់ចូលម៉ាស៊ីនក្រឡុកអ្នកគួរទទួលទានភេសជ្ជៈនេះជារៀងរាល់ព្រឹកបើចង់ឆាប់ងួនលឿននិងមានប្រសិទ្ធភាពចាក្រូចឆ្មារគឺសម្បូរទៅដោយវីតាមីន B និង C និងសារធាតុកានិចដូចជាប៉ូតាស្យូមផូស្វ័រសូដ្យូមម៉ាញ៉េស្យូមជាតិដែកនិងកាល់ស្យូមជួយបន្សុទ្ធជាតិពុលនៅក្នុងខ្លួនក្រូចឆ្មារក៏មានផ្ទុកកាឡូរីតិចតួចតែសម្បូរជាតិសរសៃដែលធ្វើឲ្យអ្នកមានអារម្មណ៍ឆ្អែតញ៉ាំអាហារតិចចាចំពោះគ្រាប់ជីវិញគឺផ្ទុកទៅដោយជាតិសរសៃកាល់ស្យូមប្រូតេអ៊ីននិងអូមេហ្គា3ខ្ពស់គ្រាប់ជីជួយកាត់បន្ថយខ្លួយកោសក្នុងឈាមធ្វើឲ្យអ្នកមានចាអធិស្ឋានធ្វើឲ្យអ្នកឆ្អែតបានយូរចាអញ្ចឹងព័ត៌មានដែលតកតងជាមួយនឹងសុខភាពរបស់យើងធ្វើយ៉ាងណាដើម្បីឲ្យបានរាងស្អាតមានភាពតាក់ទាញនោះគឺមានតែប៉ុណ្ណឹងសូមបងប្អូនទាំងអស់គ្នាជួយ like ជួយ share និង subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតចាសសូមអរគុណ